សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះមកជួបនាងខ្ញុំទៀតហើយជាមួយរបៀបនៃការធ្វើកំពេញរាជត្រាំចាឬក៏ឈ្មោះផ្លូវការដែលគេហៅហ្នឹងគេហៅបំពេញរាជណាតែស្រុកខាងនេះខ្ញុំហៅតែត្រឡប់ហៅតែកំពេញរាជអញ្ចឹងឯងអូខេថ្ងៃហ្នឹងដែរនាងខ្ញុំនឹងបង្ហាញពីរបៀបធ្វើជ្រក់កំពេញរាជហ្នឹងងាយខ្លាំងមែនតានចាហើយសំខាន់កំពេញរាជយើងគឺសាច់កំពេញរាជយើងគឺទន់ឆ្ងាញ់ដូចដែលយើងញ៉ាំនៅតាមកន្លែងម្ជូរដែលគេលក់អញ្ចឹងណាចាហើយរបៀបធ្វើវិញគឺមានភាពងាយស្រួលខ្លាំងមែនតានចានេះណែនិយាយទៅសាច់យើងឡើងទន់តែម្ដងចាអូខេឥឡូវកុំឲ្យខាតពេលយូរមុននឹងចូលទៅកាន់វិធីធ្វើសូមបងកុំភ្លេចជួយ Subscribe YouTube Channel នាងខ្ញុំម្នាក់មួយផងណាដើម្បីទទួលបាននូវវីដេអូថ្មីឥឡូវយើងទៅមើលអំពីគ្រឿងផ្សំរបស់យើងទាំងអស់គ្នាតែម្ដងដែលសម្រាប់គ្រឿងផ្សំរបស់យើងគឺមានតែ4មុខទេសម្រាប់របៀបនៃការធ្វើជ្រក់កំពេញរាជហ្នឹងណាចាដែលដំបូងឡើយគឺយើងត្រូវការមានផ្លែកំពេញរាជយើងហ្នឹងចាជាមួយនឹងអានេះគឺម្សៅស៊ុបបន្តិចណាបងចាហើយនឹងអំបិលណាបងចាហើយបន្ទាប់មកទៀតនេះគឺស្ករសចាហើយឥឡូវយើងទៅមើលពីវិធីធ្វើរបស់យើងតែម្ដងចាដែលដំបូងឡើយយើងត្រូវការមានកធន់មួយចឹងទៅយើងដាក់ទឹកឲ្យមកល្មមសម្រាប់កំពេញរាជយើងណាបងចាហើយយើងដាក់អំបិលមួយស្លាបព្រាទៅ2ស្លាបព្រាចូលទៅក្នុងទឹកហ្នឹងកូរឲ្យវារលាយម៉ត់បានល្អទៅចាបន្ទាប់ពីយើងកូរអំបិលយើងបានរលាយល្អហើយគឺយើងចាប់ផ្ដើមធ្វើការចិតសម្បកកំពេញរាជយើងឲ្យស្អាតណាបងចាបងអាចប្រើកាបិតធម្មតាអញ្ចឹងក៏បានប៉ុន្តែដើម្បីលឿនល្អបងអាចប្រើជាប្រភេទកាបិតមុខពីរណាអញ្ចឹងយើងធ្វើការចិតសម្បកលឿនដោយសារតែសម្បកកំពេញរាជហ្នឹងរាងរឹងដែរអញ្ចឹងណាយើងអាចប្រើកាបិតមុខពីរបែបនេះមកអូខេបន្ទាប់ពីយើងបានចិតស្អាតហើយយើងដាក់ត្រាំចូលទៅក្នុងទឹកអំបិលដែលយើងបានលាយបាញ់មិញហ្នឹងទាំងអស់ណាបងចាហើយយើងធ្វើការត្រាំកំពេញរាជយើងនោះប្រហែលជាខ្ទង់រយៈពេល5ទៅ10នាទីអីទៅដើម្បីឲ្យវាចេញជ័រឲ្យអស់ពីកំពេញរាជណាចាអូខេបន្ទាប់ពីយើងបានត្រាំបានប្រហែលជា10នាទីហើយគឺយើងចាប់ផ្ដើមធ្វើការដាក់ដាំទឹកណាបងចាទឹកហ្នឹងយើងដាក់មកលៃឲ្យល្មមជាមួយនឹងកំពេញរាជយើងហ្នឹងទៅចាយើងធ្វើការដាំឲ្យពុះហើយយើងបើកភ្លើងតិចល្មមទៅបានហើយដើម្បីឲ្យយើងមានពេលក្នុងការចិតកំពេញរាជយើងណាអានេះបន្ទាប់ពីយើងបានត្រាំទឹក10នាទីហើយយើងអាចធ្វើការឆូតកំពេញរាជយើងដើម្បីឲ្យពេលដែលយើងប្រឡាក់មួយគ្រឿងទៅវាងាយនឹងចូលជាតិល្អណាចាបងអាចចិតរបៀបមិនក៏បានដែរបងខ្លះក៏អាចចិតរបៀបជារៀងគូតខ្យងក៏បានឬក៏ចិតដូចនាងខ្ញុំនេះជា8ភាគអញ្ចឹងក៏បានដែរចាឬក៏បងខ្លះក៏អាចសាប់ជាទូជានឹងអីអញ្ចឹងណាអាហ្នឹងស្រេចតែចំណូលចិត្តយើងចង់ធ្វើចិត្តរបៀបម៉េចក៏តាមចំណូលចិត្តយើងអញ្ចឹងទៅចាហើយបន្ទាប់ពីនាងខ្ញុំចិត្តជា8ពុះជា8ចម្រៀកអញ្ចឹងហើយនាងខ្ញុំធ្វើការកាត់កដាលវាបែបនេះណាបងដើម្បីឲ្យវាចូលជាតិបានល្អចាគឺបែបនេះឯងហើយយើងធ្វើការដាក់ទុកទៅក្នុងកធន់ដែកមួយអញ្ចឹងទៅដោយសារតែយើងត្រូវការចាក់ទឹកក្តៅអញ្ចឹងយកល្អយើងប្រើជាចានដែកអញ្ចឹងវិញចាឥឡូវបានរួចរាល់ហើយសម្រាប់ការចិតកំពេញរាជយើងហ្នឹងឥឡូវទឹកយើងក៏បានពុះល្អដែរចាគឺពេលដែលទឹកពុះហើយយើងអាចបិទភ្លើងចោលបានហើយយើងធ្វើការយកទឹកក្តៅដែលដាំពុះបំបញ្ញមិញហ្នឹងភ្លាមតែម្ដងបងអត់ទុកត្រជាក់អីណាចាយើងលើកពីចង្ក្រានមកយើងចាក់តែម្ដងចាក់ចូលទៅក្នុងកំពេញរាជយើងហ្នឹងចាហើយយើងចាក់ឲ្យមួយលិចទៅបើសិនជាអត់លិចទេបងអាចអាសាត្រឡប់វាបន្តិចណាដើម្បីឲ្យសាច់កំពេញរាជយើងហ្នឹងបានរាងឆ្អិនបន្តិចកុំឲ្យវានៅចត់ជូរបងចានេះដូចនេះខ្ញុំបានបង្ហាញហ្នឹងរយៈពេល10នាទីអីយើងធ្វើការប្រែត្រឡប់វាមួយសាអញ្ចឹងទៅចាហើយបន្ទាប់ពីយើងប្រែត្រឡប់វាអីបានល្អសពហើយគឺយើងអាចក្រោបវាទុកទៀតនិយាយទៅរយៈពេលនៃការក្រោបទុកហ្នឹងប្រហែលជាខ្ទង់កន្លះម៉ោងអីណាបងដើម្បីឲ្យកំពេញរាជយើងវាបាត់ជាតិចត់ជាតិជូរហើយវាធ្វើឲ្យសាច់កំពេញរាជយើងទន់ទៀតចាអូខេឥឡូវបន្ទាប់ពី30នាទីក្រោយមកគឺកំពេញរាជយើងហ្នឹងគឺបានរួចរាល់ហើយសម្រាប់ការត្រាំទឹកក្តៅណាបងនេះគឺបែបនេះឯងចាហើយយើងអាចយកទឹកហ្នឹងចាក់ចោលបានចាឥឡូវយើងបានចាក់ចារួចរាល់ហើយ
បន្ទាប់មកទៀតគឺយើងធ្វើការលាយគ្រឿងដោយដំបូងឡើយគឺយើងធ្វើការដាក់ស្ករសយើងចូលណាបងចាបងចូលចិត្តផ្អែមឬក៏មិនសូវចូលចិត្តអីបងអាចលៃលកតាមហ្នឹងទៅចាជាមួយនឹងម្សៅស៊ុបបន្តិចដែរដើម្បីឲ្យមានជាតិណាហើយបន្ទាប់មកទៀតគឺជាមួយនឹងអំបិលផងដែរហើយសម្រាប់រង្វាន់នៃគ្រឿងផ្សំទាំងអស់ហ្នឹងនាងខ្ញុំនឹងបង្ហាញនៅខាងក្រោម description របស់វីដេអូណាបងចាហើយយើងអាចធ្វើការក្លុកវាបន្តិចចឹងមកយើងក្លុកឲ្យវាចូលជាតិល្អណាចាហើយនៅពេលដែលអំបិលជាមួយនឹងស្ករយើងបានរៀងរលាយតិចហើយយើងអាចអាសាដួសវាយកមកស្រូបពីលើកាពីរៀកយើងបែបនេះអញ្ចឹងទៅចានេះឯងគឺរួចរាល់ជាស្រេចហើយបើបងចង់ឲ្យកាន់តែឆ្ងាញ់ទៀតបងអាចយកទៅក្លាសេក្នុងទូទឹកកករយៈពេល1យប់ណាបងចាអូខេឥឡូវវីដេអូនៃការធ្វើកំពីរាជត្រាំហ្នឹងគឺបានរួចរាល់ហើយដូច្នេះបើសិនបើបងពេញចិត្តសូមកុំភ្លេចជួយ Subscribe YouTube Channel នាងខ្ញុំម្នាក់មួយផងណាហើយបើសិនបើបងកំពុងទស្សនានៅលើ Facebook កុំភ្លេច click like page និយាយ food ឬក៏ like ឬក៏ share វីដេអូនេះឲ្យបានច្រើនផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយបាយបាយ